ចំណុចនឹងកប៉ុលសិនថ្មីជាមួយនឹងម៉ូនីទ័រ 25V ដែរ CD តែម្ដងបងប្អូនអាចឃើញរៀងគឺកែមខ្លីបាទទៅចប់គឺកែមខ្លីតែម្ដងរបស់បងឃើញចឹងហើយឥឡូវតែមើលចាស់យើងរបស់វាគឺស្លីមណាបងឃើញស្ដើងស្លីមហើយយើងទៅមើលរៀងរើហាងក្រៅរបស់វាទៅក្នុងនោះយើងមានផលដូចជា HDMI មានមី GA ហើយជាមួយនឹងអូឌីយ៉ូផងដែរហើយខាងពិសេសសម្រាប់ម៉ូនីទ័រនឹងផងដែរគឺមានស្ពីកឃ័របេអ៊ីម៉ាល់ជាមួយចឹងណាបងប្អូនហើយសម្រាប